ូមគោរពអញ្ជើញពុទ្ធបរិស័ទទុកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1ជាបន្តការសកទេវរាជត្រាស់យ៉ាងនេះហើយទ្រង់អ្នកមស្ការព្រះធរៈនិងទ្រង់នាំនាងសុចិតាយាងធ្វើប្រតិសិនព្រះធរៈហើយទ្រង់ហោះឡើងទៅកាន់អាកាសនិងទ្រង់បន្លឺព្រះឧទានថាអហោទានាងបរមទានាងកាសពេសុបតិដ្ឋិតាំងអោណោទានជាទានយ៉ាងក្រៃលែងយើងបានតាំងទុកល្អហើយក្នុងព្រះកាសបៈបន្លឺអស់3ដងព្រះមានប្រភាកប្រថាប់ឈរនៅក្នុងវត្តវេលវ័នវិហារនោះទ្រង់បានស្ដាប់សំឡេងរបស់សកទេវរាជហើយទើបត្រាស់ហៅភិក្ខុទាំងឡាយមកប្រាប់ថាមនាលភិក្ខុទាំងឡាយពួកអ្នកចូលមើលស្ដេចសកៈជាស្ដេចនៃពួកទេពតាទ្រង់បន្លឺឧទានយាងទៅតាមអាកាសភិក្ខុទាំងឡាយក្រាបទូលសួរថាបបិទ្ធព្រះមានប្រភាកស្ដេចសកៈទ្រង់ធ្វើដូចម្ដេចព្រះអង្គព្រះបរមសាស្តាត្រាស់តបថាសកទេវរាជទ្រង់បោកបញ្ឆោតឲ្យបិណ្ឌបាតដល់កស្សបៈជាបុត្ររបស់តថាគតលោកស្ដេចទ្រង់ឲ្យបិណ្ឌបាតហើយទ្រង់សប្បាយព្រះទ័យទើបទ្រង់បន្លឺឧទានហើយយាងទៅភិក្ខុទាំងឡាយក្រាបទូលសួរតទៅថាសកទេវរាជទ្រង់ជ្រាបបានដូចម្ដេចថាសំគួរនឹងឲ្យបិណ្ឌបាតដល់ព្រះមហាកស្សបៈទេព្រះអង្គព្រះបរមសាស្តាត្រាស់ប្រាប់ថាមនាលភិក្ខុទាំងឡាយពួកទេពតានិងពួកមនុស្សរមែងពេញចិត្តនឹងភិក្ខុជាអ្នកសមាទានការត្រាច់បិណ្ឌបាតជាវត្តដូចជាបុត្ររបស់តថាគតហើយព្រះអង្គទ្រង់បន្លឺព្រះឧទានដែលមានសេចក្តីថាទេវតានិងមនុស្សទាំងឡាយរមែងស្រឡាញ់រាប់អាននៅភិក្ខុអ្នកសមាទានការត្រាច់បិណ្ឌបាតជាវត្តអ្នកចិញ្ចឹមខ្លួនឯងមិនមែនចិញ្ចឹមអ្នកដទៃជាអ្នកមន់ទំជាអ្នកស្ងប់ជាអ្នកមានសតិសប្ការគ្រាព្រះបរមសាស្តាទ្រង់បន្លឺព្រះឧទានហើយទើបត្រាស់ថាមនាលភិក្ខុទាំងឡាយស្ដេចសកៈជាកំពូលទេពតាទ្រង់បានយាងមកធ្វើទានដល់បុត្ររបស់តថាគតព្រោះក្លិននៃសិលលោកព្រះអង្គត្រាស់ដូច្នេះហើយក៏ត្រាស់ព្រះគាថាក្នុងធម្មបទថាក្លិនក្រស្នាក្លិនចន្ទណាក្លិននោះក្រអូបមានប្រមាណតិចទេចំណែកក្លិននៃបុគ្គលមានសិលទាំងឡាយក្លិននោះទៅក្រអូបលើសលប់ផ្សាយទៅក្នុងទេវលោកនិងពួកមនុស្សក្នុងវេលាដែលព្រះបរមសាស្តាទ្រង់ទេសនាចប់ជនទាំងឡាយបានសម្រេចអរិយផលទាំងឡាយមានសត្តាបតិផលជាដើមធម្មទេសនាបានជាប្រយោជន៍ដល់ពួកមហាជនច្រើនព្រះមហាកស្សបៈទេទុបីលោកជាអ្នកត្រួតត្រងទូដងវត្តនិងជាអ្នកមានសេចក្តីប្រាថ្នាតែទាំងមានបំណងល្អចំពោះបុគ្គលទុរគុណក៏មិនអាចឆ្លងផុតពីការតេះដៀលដោយការយល់ខុសតែសេចក្តីល្អរបស់លោកជាប្រភេទល្អពិតទើបបានទទួលសេចក្តីសរសើរអំពីព្រះមានព្រះភាកដោយមានរឿងចារឹកទុកក្នុងអត្ថកថាគម្ពីរព្រះធម្មបទនៃអរហន្តវគ្គក្នុងរឿងព្រះមហាកស្សបៈទេបញ្ជាក់ថាសម័យមួយកាលព្រះបរមសាស្តាគង់នៅក្នុងវត្តវេលវ័នមហាវិហារត្រាស់ព្រះធម្មទេសនាដោយទ្រង់ប្រារព្ធដល់ព្រះមហាកស្សបៈទេ
មានសេចក្តីពុះស្ដាប់ថាសម័យមួយព្រះបរមសាស្តាគង់ចាំវស្សាក្នុងក្រុងរាជក្រឹត្យព្រះអង្គត្រាស់ឲ្យប្រាប់ដល់ភិក្ខុទាំងឡាយថាដោយការកំណត់ទៅកន្លះខែតថាគតនឹងជាងចរិតបានលើកថាការដែលព្រះបរមសាស្តាត្រាស់ឲ្យប្រាប់ដំណឹងដល់ភិក្ខុទាំងឡាយនោះដោយទ្រង់បំណងថាភិក្ខុទាំងឡាយនឹងធ្វើកិច្ចផ្សេងផ្សេងមានដុតបាននឹងជ្រលក់ចីវរជាដើមរបស់ខ្លួនរៀងរៀងខ្លួនហើយនឹងទៅតាមសបាយដោយអាការៈយ៉ាងនេះនេះជាធម្មទំនៀមរបស់ព្រះពុទ្ធទាំងឡាយដែលទ្រង់មានព្រះបំណងនឹងទ្រង់យាងចារឹកជាមួយភិក្ខុទាំងឡាយកាលភិក្ខុទាំងឡាយកំពុងធ្វើកិច្ចផ្សេងផ្សេងមានដុតបាតជាដើមរបស់ខ្លួនចំណែកព្រះមហាកស្សបថេរក៏គក់ចីវរទាំងឡាយរបស់ខ្លួនដូចគ្នាភិក្ខុទាំងឡាយពោលលើកទោសព្រះមហាកស្សបថេរថាព្រោះហេតុអ្វីទើបព្រះថេរៈគក់ចីវរក្នុងព្រះនគរនេះទាំងខាងក្នុងនិងខាងក្រៅមានមនុស្សអាស្រ័យនៅ18កោនបណ្ដាមនុស្សទាំងនោះពួកណាមិនជាញាតិរបស់ព្រះថេរៈពួកនោះក៏ជាឧបថាឬពួកណាមិនបានជាឧបថារបស់ព្រះថេរៈពួកនោះក៏ជាញាតិជនទាំងនោះរមែងធ្វើការរាប់អាននិងសក្ការៈចំពោះព្រះថេរៈដោយបច្ច័យ4ព្រះថេរៈនឹងលះឧបការៈមានប្រមាណប៉ុណ្ណោះទៅក្នុងទីណាបានទោះបីបើព្រះថេរៈទៅបានលោកក៏មិនទៅហួសអំពីញោមភ្នំឈ្មោះមាបមាទៈព្រះថាកុំប្រមាណកុំភ្លេចសតិឡើយបានឮមកថាព្រះបរមសាស្តាយាងដល់ញោមភ្នំណាហើយត្រាស់ប្រាប់ភិក្ខុទាំងឡាយដែលព្រះអង្គគួរឲ្យត្រឡប់ទៅវិញថាអ្នកទាំងឡាយចូលត្រឡប់ទៅវិញចុះកុំប្រមាណញោមភ្នំនោះមនុស្សក្នុងលោកហៅថាញោមភ្នំមាបមាទៈពាក្យដែលភិក្ខុទាំងឡាយពោលហើយសំដៅយកញោមភ្នំមាបមាទៈនោះព្រះបរមសាស្តាយាងទៅកាន់ចរិតបណ្ដាទ្រង់ត្រេះរិះថាក្នុងព្រះនគរនេះទាំងខាងក្នុងនិងខាងក្រៅមានមនុស្ស18កោនដោយភិក្ខុនឹងត្រូវទៅក្នុងទីដែលមនុស្សទាំងឡាយធ្វើការមង្គលនិងអពមង្គលតថាគតមិនគួរបោះបង់វិហារឲ្យទំនេរទៅទេទេតថាគតនឹងឲ្យនរណាត្រឡប់ទៅវិញជាការល្អណោះលំដាប់តពីនោះព្រះអង្គទ្រង់មានព្រះបរិវិតកថាពួកមនុស្សទាំងនោះទាំងជាញាតិនិងឧបថារបស់កស្សបៈតថាគតគួរនឹងឲ្យកស្សបៈត្រឡប់ទៅវិញទើបព្រះអង្គត្រាស់នឹងព្រះថេរៈកស្សបៈថាមនាលកស្សបៈតថាគតមិនអាចបោះបង់ចោលវិហារឲ្យទំនេរបានទេពួកមនុស្សនៅមានសេចក្តីត្រូវការភិក្ខុក្នុងទីដែលធ្វើពិធីមង្គលនិងអពមង្គលទាំងឡាយអ្នកនិងបរិស័ទអ្នកចូលត្រឡប់ទៅវិញចុះព្រះមហាកស្សបៈទេក្រាបទូលទទួលថាព្រះករុណាព្រះអង្គហើយលោកនាំបរិស័ទត្រឡប់ទៅចំណែកឯភិក្ខុទាំងឡាយបានលើកទោសថាលោកអ្នកមានអាយុទាំងឡាយលោកទាំងឡាយឃើញទេពួកយើងនិយាយហើយឥឡូវនេះមិនមែនឬពាក្យដែលពួកយើងនិយាយថាព្រោះហេតុអ្វីទើបអ្នកមានអាយុកស្សបៈគុជីវរលោកនឹងមិនទៅជាមួយព្រះបរមសាស្តាដូច្នេះបានជាការពិតហើយព្រះបរមសាស្តាទ្រង់ស្ដាប់ពាក្យពេចន៍របស់ភិក្ខុទាំងឡាយហើយយាងត្រឡប់ប្រថាប់ឈរត្រាស់សួរថាមនាលភិក្ខុទាំងឡាយពួកអ្នកពោលដល់រឿងអ្វីទៅព
ិក្ខុទាំងនោះក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទាំងឡាយពោលប្រារព្ធដល់ព្រះមហាកស្សបទេព្រះអង្គដោយភិក្ខុទាំងនោះបានក្រាបទូលរឿងរ៉ាវទាំងអស់តាមដំណើរសេចក្តីដែលពួកខ្លួនពោលហើយនោះព្រះបរមសាស្តាទ្រង់ស្តាប់ពាក្យពេចន៍នោះហើយទើបទ្រង់ត្រាស់ថាមនីលភិក្ខុទាំងឡាយពួកអ្នកកុំលើកទោសកស្សបថាកស្សបៈជាអ្នកជាប់ជំពាក់ក្នុងត្រកូលនិងក្នុងបច្ច័យទាំងឡាយតែតាមពិតកស្សបៈត្រឡប់ទៅហើយដោយលោកធ្វើទុកក្នុងចិត្តថាយើងនឹងធ្វើតាមព្រះវិចាររបស់ព្រះតថាគតសំបីក្នុងកាលមុនកស្សបៈកាលនឹងធ្វើសេចក្តីប្រាថ្នានោះក៏បានធ្វើសេចក្តីប្រាថ្នាថាយើងគប្បីជាអ្នកមិនជាប់ក្នុងបច្ច័យ4មានឧបមាដូចជាដួងច័ន្ទដែលអាចចូលកាន់ត្រកូលទាំងឡាយបានកស្សបៈមិនមានសេចក្តីជាប់នៅក្នុងត្រកូលឬក្នុងបច្ច័យទាំងឡាយតថាគតកាលនឹងពោលដល់វត្តបដិបត្តិប្រៀបដោយដួងច័ន្ទនិងវត្តបដិបត្តិនៃវងរបស់ព្រះអរិយៈក៏ពោលអាងដល់កស្សបៈឲ្យជាគតិឲ្យជាឧទាហរណ៍ភិក្ខុទាំងឡាយក្រាបទូលសួរព្រះបរមសាស្តាថាបបិទ្ធប្រងដ៏ចម្រើនព្រះមហាកស្សបៈតាំងសេចក្តីប្រាថ្នាទុកកាលណាព្រះអង្គព្រះបរមសាស្តាត្រាស់សួរថាមនីលភិក្ខុទាំងឡាយពួកអ្នកមានសេចក្តីបំណងនឹងស្ដាប់ឬភិក្ខុទាំងឡាយក្រាបទូលថាបបិទ្ធប្រងដ៏ចម្រើនខ្ញុំព្រះអង្គទាំងឡាយមានបំណងនឹងស្ដាប់ព្រះបរមសាស្តាត្រាស់នឹងភិក្ខុទាំងនោះថាមនីលភិក្ខុទាំងឡាយក្នុងទីបំផុតមួយសែនកាប់អំពីភតកាប់នេះមានព្រះពុទ្ធទ្រង់ប្រណិមថាបតុមុត្តរៈទ្រង់ឧបដឹកឡើងហើយក្នុងលោកហើយក៏ត្រាស់សម្ដែងប្រវត្តិក្នុងកាលមុនរបស់ព្រះមហាកស្សបទេទាំងអស់តាំងពីលោកតាំងប្រាថ្នាទុកក្នុងកាលនៃព្រះបតុមុត្តរៈជាម្ចាស់ដែលជាពុពៈចរិយានោះព្រះធម្មសង្គាហកាចាឲ្យពុស្ដាហើយក្នុងព្រះបាលីដែលសម្ដែងប្រវត្តិរបស់លោកនឹងមានសម្ដែងអំពីប្រវត្តិពុពកម្មខាងមុខគ្រាព្រះបរមសាស្តាត្រាស់ពុពៈចរិយារបស់ព្រះមហាកស្សបទេឲ្យពុស្ដាហើយទើបត្រាស់ថាមនីលភិក្ខុទាំងឡាយព្រោះហេតុយ៉ាងនេះឯងទើបតថាគតពោលដល់វត្តបដិបត្តិដែលព្រៀបដោយដួងច័ន្ទនិងវត្តបដិបត្តិរបស់ព្រះអរិយវង្សអានយកកស្សបៈបុត្ររបស់តថាគតឲ្យជាប្រធានឲ្យជាឧទាហរណ៍កស្សបៈបុត្ររបស់តថាគតរមែងមិនមានការជាប់ជំពាក់ក្នុងបច្ច័យក្នុងត្រកូលក្នុងវិហារនិងក្នុងបរិវេណបុត្ររបស់តថាគតមិនជាប់ជំពាក់នៅក្នុងអ្វីអ្វីឡើយដោយស្ដេចហង្សចុះក្នុងភូជ្រាំត្រាច់ទៅក្នុងភូជ្រាំនោះហើយក៏ហើរចាកចេញទៅដូច្នោះកាលព្រះអង្គទ្រង់តអនុសិទ្ធសម្ដែងធម៌ទើបត្រាស់ប្រកាសថាធម្មបទនេះថាព្រះខេណាស្រុតទាំងឡាយមានស្មារតីរមែងខ្វល់ខ្វាយរមែងត្រេកអរក្នុងទីនៅអាស្រ័យលោកលះបង់ចោលស្រឡះនៅអាល័យទាំងអស់ដូចហង្សលះភក់ហើយហើរទៅដូច្នោះធម៌ជាពាក្យប្រៀនប្រដៅរបស់ព្រះមហាកស្សបទេដែលលោកបានឲ្យអវាទដល់ភិក្ខុទាំងឡាយដោយរាប់បញ្ចូលដល់ការត្រេកអរក្នុងវិវេកដើម្បីជាការប្រកាសវត្តបដិបត្តិរបស់លោកទើបពោលជាគាថាទាំងនេះដែលមានចារឹកទុកក្នុងបាលីគម្ពីរខុទ្ទកនិកាយថេរគាថាបញ្ជាក់ថាភិក្ខុមិនគប្បីប្រព្រឹត្តមានកណៈចំរោមព្រោះរមែងមានចិត្តក្តៅក្រហាយ
បានសមាធិដោយលំបាកការសង្គ្រោះជននានានាំមកនៅសេចក្តីទុក្ខវិខខឃើញដូច្នេះហើយមិនគប្បីត្រេកអរនិងគណៈឡើយអ្នកប្រាជ្ញមិនគប្បីចូលទៅអែបអបនិងត្រកូលទាំងឡាយទេព្រោះរមែងមានចិត្តក្តៅក្រហាយបានសមាធិដោយលំបាកវិខខណាជាអ្នកលមោកក្នុងរួមមានចំងាញ់ខខនោះជាអ្នករនះរនៀតជាប់ចិត្តក្នុងរួមរមែងខូចបង់ប្រយោជន៍មេតពិតអ្នកប្រាជ្ញទាំងឡាយបានដឹងនឹងការថ្វាយបង្គំនិងការបូជាក្នុងត្រកូលទាំងឡាយថាដូចជាភក់ព្រោះថាសគឺគេលះល្អិតល្អិតវិខកណ្ដងបងបានដោយលំបាកគ្រឿងសក្ការៈបរោះលិមួកលះបងបានដោយក្រខ្ញុំចុះចាកសេនាសនៈលើភ្នំចូលទៅកាន់នគរដើម្បីបណ្ឌបានខ្ញុំបានយកចិត្តទុកដាក់ចូលទៅឈរចិត្តបរោះខ្លងដែលកំពុងតែបរិភោគបរណោះបានបង្អោនពំនូតបាយដល់ខ្ញុំដោយដៃដែលមានរូបខ្លងទុំភេភេហើយកាលបរណោះកំពុងដាក់ពំនូតបាយម្រាមដៃក៏ដាច់ធ្លាក់ទៅក្នុងបាត់នោះខ្ញុំផ្អែកនឹងជញ្ជាំងផ្ទះហើយក៏បានឆាន់នៅពំនូតបាយនោះកាលពំនូតបាយដែលខ្ញុំកំពុងបរិភោគក្តីបរិភោគរួចហើយក្តីខ្ញុំមិនមានសេចក្តីខ្ពើមរអាមឡើយដុំបាយដែលពិខោទៅឈរទៀបទ្វារផ្ទះនៃជនដតីហើយបានមកជាអាហារមួយមកដែលត្រាំដោយទឹកមូតគោស្អុយជាអសត់មួយមនុស្សឈើជាសេនាសនៈមួយសម្ពុតបានសកលជាវរមួយភិក្ខុណាបានបរិភោគនៅរបស់ទាំងនេះហើយភិក្ខុនោះអាចនៅក្នុងទិសទាំង4បានពួកមនុស្សខ្លះការឡើងភ្នំតែងតែលំបាកចិត្តក្នុងបច្ឆមអវ័យណាកសបៈជាទេយាទរបស់ប្រពុតជាអ្នកដឹងខ្លួនមានស្មារតីមាំរឹងពឹងដោយកម្លាំងរិទ្ធឡើងភ្នំក្នុងបច្ឆមអវ័យនោះបានកសបៈតែឆានរួចហើយឡើងទៅលើភ្នំហើយចម្រើនឈានជាអ្នកមិនមានសេចក្តីប្រកាន់កាលពួកសត្វក្តៅក្រហាយលោកក៏ជាបុគ្គលត្រជាក់ជាអ្នកមានកិច្ចធ្វើហើយមិនមានអាសវៈចំណែកផែនដីដែលផ្សាយទៅដោយក្លិននៃផ្កាជាទីត្រេកអរនៃចិត្តសម្រាយនៃតម្រៃជាទីត្រេកអរភ្នំទាំងឡាយនោះរមែងញ៉ាំខ្ញុំឲ្យត្រេកអរភ្នំទាំងនោះមានពណ៌ដោយពពកខៀវដ៏រុងរឿងមានទឹកត្រជាក់ត្រទ្រង់លើវត្ថុដ៏ស្អាតដែលដាស់ដោយភ្លៀងតែញ៉ាំខ្ញុំឲ្យត្រេកអរឡាក់ភិក្ខុណាមានចិត្តមិនរវើរវាយមិនក្លែងក្លងជាអ្នកមានប្រាជ្ញាចាស់សង្រួមឥន្ទ្រីទើបសំនឹងសម្ពុតបังសកលដោយសេហៈក្នុងច្រកភ្នំពួកទេវតាដ៏ច្រើនមានរិទ្ធមានយសស័កទេវតា10000ទាំងអស់នោះជាពួកព្រំឈរនមស្ការប្រណមអញ្ជលីចំពោះព្រះសារិបុត្រជាធម្មសេនាបតីជាអ្នកប្រាជ្ញមានឈានច្រើនមានចិត្តដំកល់មមថាបបិទ្ធបរោះជានៃខ្ញុំសូមក្រាបថ្វាយបង្គំលោកម្ចាស់បបិទ្ធបរោះដ៏ឧត្តមខ្ញុំសូមក្រាបថ្វាយបង្គំលោកម្ចាស់លោកម្ចាស់ចម្រើនឈានអាស្រ័យអារម្មណ៍ណាពួកយើងខ្ញុំមិនបានដឹងនៅអារម្មណ៍នោះរបស់លោកម្ចាស់អស្ចារ្យណោអារម្មណ៍របស់ពួកលោកអ្នកត្រាស់ដឹងនៅសច្ចៈទាំង4ជាអារម្មណ៍ដ៏ជ្រាលជ្រៅពិបាកដឹងណាស់ពួកយើងដោយពួកខ្មាំងធ្នូបាញ់នៅរោងកន្ទុយសัตว์មកប្រជុំគ្នាពិចារណានៅតែមិនដឹងព្រះកបិនធេញញឹមព្រោះឃើញសារិបុត្តធេនោះគួរជាទីបូជាដែលពពួកទេវតាបូជាហើយដោយប្រកាសដូច្នោះ
ក្នុងពុទ្ធខែទាំងមូលខ្ញុំជាមនុស្សវិសេសខាងទុដងគុណគ្មានលោកណាស្មើនឹងខ្ញុំទេលើកលែងតែព្រះមហាមុនីចេញព្រះសាស្តាខ្ញុំបានបម្រើហើយពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយភារៈធ្ងន់ខ្ញុំបានដាក់ចោលហើយតណ្ហាជាគ្រឿងនាំសត្វទៅកាន់ភពទៀតខ្ញុំក៏ដកចោលហើយព្រះគោតមមានគុណប្រមាណមិនបានមានព្រះហឫទ័យអោនទៅរកនេខមៈរលាស់ចោលនៅភពទាំង3មិនជាប់ជំពាក់ក្នុងចីវរមិនជាប់ជំពាក់ក្នុងសេនាសនៈមិនជាប់ជំពាក់ក្នុងភោជនាហារដោយផ្កាឈូកមិនមានមន្ទិលសៅមងមិនជាប់ដោយទឹកព្រះមហាមុនីនោះមានសតបឋានជាព្រះសុរង្គមានសទ្ធាជាព្រះហោះមានប្រាជ្ញាជាព្រះសីសៈមានព្រះញាណធំព្រះអង្គប្រព្រឹត្តរំលត់ទុក្ខគ្រប់ពេលពាក្យទូលមានដែលល្អមានប្រយោជន៍ជាទីត្រេកអររបស់បណ្ឌិតតែមិនត្រូវត្រជារបស់ជនពាលបែរជាឃើញវត្ថុដែលមិនមានប្រយោជន៍ថាសំខាន់ឧបមាដូចជាមេត្តារបស់អ្នកស្រែដែលមានចំពោះពូវែកពាក្យទូលមានរបស់ព្រះមហាកស្សបទេដែលពោលដាស់តឿនសិស្សតែសិស្សអ្នកមានសន្តានមិនល្អស្ដាប់ហើយមិនពេញចិត្តយ៉ាងខ្លាំងនឹងបានគិតអាឃាតចំពោះព្រះធរៈទៀតផងដោយមានរឿងដំណាលក្នុងអត្ថកថាគម្ពីរធម្មបទនៃពាលវៈក្នុងរឿងសទ្ធិវិហារៈរបស់ព្រះមហាកស្សបទេបញ្ជាក់ថាសម័យមួយកាលព្រះមានព្រះភិក្ខុគង់នៅក្នុងក្រុងសាវត្ថីទ្រង់បានសម្ដែងព្រះធម្មទេសនាដោយទ្រង់ប្ររព្ធសទ្ធិវិហារៈរបស់ព្រះមហាកស្សបទេឲ្យជាដើមហេតុមានសេចក្តីថាព្រះធម្មទេសនាបានកើតឡើងនៅក្នុងក្រុងរាជគ្រឹះគឺសទ្ធិវិហារៈ2រូបរបស់ព្រះមហាកស្សបទេបានបដិបត្តិព្រះធរៈនៅក្នុងល្អាងពុផលិគុហាដែលតាំងនៅជិតក្រុងរាជគ្រឹះបណ្ដាសទ្ធិវិហារៈទាំង2រូបនោះមួយរូបបដិបត្តិដោយគោរពចំណែកមួយរូបទៀតប្រាល្បិចយកការធ្វើកិច្ចវត្តដែលភិក្ខុដតីធ្វើឲ្យដូចជាខ្លួនឯងធ្វើដូចជាពេលដឹងថាភិក្ខុអ្នកបដិបត្តិដោយគោរពចាត់ចែងទឹកលាងមុខឈើស្ទុនស្រែកហើយលោកក៏ប្រញាប់ប្រាប់ព្រះធរៈថាលោកម្ចាស់ទឹកលាងមុខនិងឈើស្ទុនបានចាត់ចែងទុកហើយសូមលោកម្ចាស់លុបមុខចុះនឹងដល់វេលាលាងជើងនឹងងូតទឹកជាដើមក៏បានពោលយកមុខយកមាត់ដូច្នោះភិក្ខុដែលបដិបត្តិដោយគោរពឃើញទង្វើរបស់ភិក្ខុរូបនោះហើយទើបគិតថាភិក្ខុនេះបានសម្ដែងកិច្ចដែលជើងធ្វើឲ្យដូចជាខ្លួនឯងធ្វើជានិច្ចកាលមកយើងគួរនឹងធ្វើកិច្ចដែលគួរធ្វើដល់អ្នកមានអាយុរូបនេះលោកភិក្ខុដែលពេញចិត្តយកមុខយកមាត់ឆានអាហារហើយនៅចាំវត្តក៏ដេកលក់ទើបលោកទៅដាំទឹកងូតទុកលុះទឹកក្តៅលោកបានចាក់ដាក់ក្នុងឆ្នាំងមួយហើយនាំទៅតាំងទុកឯពីខាងក្រោយឆ្នាំងទឹកចំណែកដែលនៅសល់ចាក់ទុកក្នុងភាជនៈដែលដាំទឹកប្រមាណប្រហែល1នាលដើម្បីឲ្យទឹកនោះមានផ្សែងចេញមកនោះដល់វេលាល្ងាចភិក្ខុដែលដេកលក់ភ្ញាក់ឡើងមកមើលឃើញចំហាយទឹកក្តៅក៏គិតថាភិក្ខុរូបនោះគង់នឹងដាំទឹកហើយទើបប្រញាប់ទៅក្រាបទូលព្រះមហាកស្សបទេថាលោកម្ចាស់ទឹកស្រង់តាំងទុកនៅនឹងឆ្នាំងទឹកហើយសូមនិមន្តស្រង់ទឹកចុះទៀនហើយលោកបានចូលទៅក្នុងបន្ទប់ទឹកជាមួយព្រះធរៈផង
កាលព្រះមហាកស្សបៈទេមិនឃើញទឹកសម្រាប់ស្រង់ទើបសួរថាទឹកស្រង់នៅឯណាទៅភិក្ខុកំឡោះអ្នកពេញចិត្តយកមុខមាត់នោះដើរទៅចង្ក្រានភ្លើងយកផ្ទិលនោះចុះទៅក្នុងភាជនៈដាំទឹកក៏ដឹងថាជាភាជនៈទៅទេទើបនិយាយទេទៀតថាសូមលោកមើលការធ្វើរបស់មនុស្សក្បាលរឹងគេយកភាជនៈទៅទេតាំងទុកលើចង្ក្រានហើយទៅណាក៏មិនដឹងខ្ញុំយល់ថាទឹកស្រង់មាននៅក្នុងឆ្នាំងទឹកទើបបានប្រាប់ទូលលោកម្ចាស់យ៉ាងនេះលោកលោកនិយាយទេដៀលឲ្យខ្លាំងខ្លាដល់អ្នកតន្ត្រីហើយក៏កាន់ឆ្នាំងទឹកទៅកំពង់ទឹកហើយវិខអ្នកបដិបត្តិដោយគោរពបាននាំទឹកដែលដាំទុកក្រោយឆ្នាំងទឹកមកដាក់ក្នុងបន្ទប់ទឹកព្រះមហាកស្សបៈទេគិតពិចារណាមើលថាវិខកំឡងប្រាប់យើងថាបានដាំទឹកទុកក្នុងបន្ទប់ទឹកហើយសូមឲ្យយើងទៅស្រង់ឥឡូវនេះក៏រអ៊ូរទាំយកឆ្នាំងទឹកទៅកាន់កំពង់នេះជាយ៉ាងណាណោះការពិចារណាមើលក៏ដឹងថាភិក្ខុកំឡោះនោះបានប្រកាសកិច្ចវត្តដែលភិក្ខុអ្នកបដិបត្តិដោយគោរពនេះធ្វើហើយឲ្យដូចជាខ្លួនឯងធ្វើមកអស់កាលជាយូរដល់ប៉ុណ្ណេះទើបឲ្យអវាទដល់ភិក្ខុកំហួយដែលមកអង្គុយក្នុងវេលាល្ងាចថាធម្មតាភិក្ខុគួរពោលកិច្ចដែលខ្លួនធ្វើថាខ្លួនធ្វើមិនគួរពោលកិច្ចតែខ្លួនមិនបានធ្វើថាខ្លួនធ្វើកាលពីមុនអ្នកប្រាប់ថាបានតាំងទឹកទុកក្នុងបន្ទប់ទឹកហើយសូមនិមន្តទៅស្រង់ចុះលុះយើងចូលទៅឈរនៅអ្នកក៏កាន់ឆ្នាំងទឹករអ៊ូរទាំដល់ទៅបព្វជិតមិនគួរធ្វើយ៉ាងនេះភិក្ខុកំឡោះចូលចិត្តយកមុខយកមាត់ក៏ក្រោកថាចូលមើលចុះការធ្វើរបស់ព្រះថេរៈសូម្បីត្រឹមតែរឿងទឹកប៉ុណ្ណេះក៏ថាយើងបានលោកព្រឹកឡើងលោកក៏មិនព្រមទៅបិណ្ឌបាតជាមួយព្រះមហាកស្សបៈទេព្រះមហាកស្សបៈទេបានទៅបិណ្ឌបាតក្នុងទីកន្លែងមួយជាមួយភិក្ខុក្រៅនេះកាលព្រះមហាកស្សបៈទេចេញទៅហើយភិក្ខុកំឡោះនោះបានទៅកាន់ត្រកូលឧបថារបស់ព្រះថេរៈអ្នកឧបថាសួរលោកថាព្រះថេរៈទៅណាភិក្ខុកំឡោះឆ្លើយថាព្រះថេរៈមិនស្រួលអង្គុយនៅក្នុងវិហារនោះឯងឧបថាគួរបានអាហារអ្វីទៅប្រគេនព្រះថេរៈណោះភិក្ខុកំឡោះឆ្លើយថាចូលប្រគេនអាហារប្រភេទនោះនោះបុគ្គលទាំងឡាយបានចាត់ចែងអាហារប្រគេនតាមដែលលោកប្រាប់អាហារនោះលោកភិក្ខុកំឡោះនោះនាំទៅដល់ចន្លោះផ្លូវលោកក៏ឆាន់អស់ហើយទៅទៅកាន់វត្តចំណែកព្រះមហាកស្សបៈទេបានសម្ពុតសាច់ល្អិតមួយផ្ទាំងធំក្នុងទីដែលឆ្ងាយហើយបានឲ្យដល់ភិក្ខុកំឡោះដែលទៅបិណ្ឌបាតជាមួយខ្លួនភិក្ខុកំឡោះអ្នកបដិបត្តិដោយគោរពបានចាត់ចែងជ្រលក់ហើយបានធ្វើជាសម្ពុតឆ្លៀតដណ្ដប់របស់ខ្លួននាព្រឹកថ្ងៃមួយព្រះមហាកស្សបៈទេបានទៅកាន់ត្រកូលឧបថាកនោះកាលឧបថាកក្រាបទូលសួរព្រះថេរៈថាបបពុតលោកម្ចាស់ដ៏ចម្រើនបានលើដំណឹងថាលោកម្ចាស់អពៀនពួកខ្ញុំបានចាត់ចែងអាហារតាមដែលភិក្ខុកំឡោះប្រាប់ហើយផ្ញើទៅប្រគេនចំពោះលោកម្ចាស់លោកម្ចាស់បានស្រួលបួលហើយឬលោកក៏ស្ងៀមតែកាលព្រះថេរៈត្រឡប់ទៅដល់វិហារហើយភិក្ខុកំឡោះអ្នកពេញចិត្តយកមុខយកមាត់បានចូលមកអង្គុយជិតលោកក្នុងវេលាល្ងាចទើបលោកពោលថាបានជ្រាបដំណឹងកាលពីម្សិលមិញអ្នកធ្វើយ៉ាងនេះឬការធ្វើយ៉ាងនេះមិនសមគួរដល់បព្វជិតទាំងឡាយការសូមអាហារគេមកឆាន់រមែងមានសមគួរភិក្ខុអ្នកពេញចិត្តយកមុខយកមាត់នោះខឹងក្រោតខ្លាំងណាស់បានចង់អធិដ្ឋាននៅព្រះមហាកស្សបៈទេថាកាលថ្ងៃមុនថាយើងពោលកុហកដោយត្រឹមតែរឿងទឹកមកដល់ថ្ងៃនេះថាយើងមិនគួរសូមអាហារគេមកឆាន់ព្រោះយើងបានឆាន់បាយត្រឹមតែមួយពំនូតក្នុងត្រកូលឧបថារបស់លោក
ទូបីសម្ពុតដែលលោកបានមកលោកក៏បានឲ្យដល់ភិក្ខុសំណប់លោកប៉ុណ្ណោះអោកម្មរបស់ព្រះថេរៈនេះធ្ងន់ណាស់យើងនឹងត្រូវស្រាយគំនុំឲ្យបានលុះព្រឹកឡើងព្រះថេរៈចូលទៅកាន់ស្រុកចំណែកភិក្ខុកំហួយនៅក្នុងវិហារតែម្នាក់ឯងទើបរោគញញួរមកវាភិជាអ្នកប្រប្រាស់ជាដើមឲ្យបែកខ្ទេចអស់ហើយដុតបណ្ណសាលាវត្ថុណាមិនមែនឈើក៏វាយវត្ថុនោះដោយញញួរហើយគេចិញ្ចាក់ទីនោះទៅនោះតមកកាលភិក្ខុកំហួយនោះមរណភាពហើយក៏ធ្លាក់ទៅអវជេនរួមហាជនបានសន្ទនាគ្នាថាបានឮថាសិទ្ធិវិហារឹករបស់ព្រះមហាកស្សបៈទេមិនអត់ធន់ចំពោះពាក្យទូន្មានខឹងក្រោធហើយបានដុតបណ្ណសាលានិងបានគេចទៅគ្រានោះមានភិក្ខុមួយរូបចេញចាកក្រុងរាជគ្រឹះក្នុងវេលាតមកមានសេចក្តីបំណងនឹងឃើញព្រះបរមសាស្តាទើបបានទៅកាន់វត្តជេតពនមហាវិហារក្រុងសាវត្ថីចូលគាល់ថ្វាយបង្គំហើយព្រះបរមសាស្តាទ្រង់ប្រស្រ័យសាកសួរថាមនាលភិក្ខុអ្នកមកពីណាភិក្ខុរូបនោះក្រាបទូលតបថាបបិទ្ធព្រះមានព្រះភិក្ខុខ្ញុំព្រះអង្គមកពីក្រុងរាជគ្រឹះព្រះអង្គព្រះបរមសាស្តាត្រាស់ថាមហាកស្សបៈបុត្ររបស់តថាគតលមមអត់ធន់បានឬទេភិក្ខុរូបនោះក្រាបទូលតបថាព្រះមហាកស្សបៈទេលមមអត់ធន់បានព្រះអង្គតែសទ្ធិវិហារឹកមួយរូបរបស់លោកខឹងក្រោដោយហេតុត្រឹមតែពាក្យទូនមានហើយដុតបណ្ណសាលាគេចទៅព្រះអង្គព្រះបរមសាស្តាត្រាស់ថាភិក្ខុនោះមិនបានខឹងក្រោព្រោះស្ដាប់ពាក្យទូនមានត្រឹមតែជាតិនេះប៉ុណ្ណេះទេសូម្បីក្នុងជាតិមុនក៏ដូចគ្នាមិនមែនទំលីក៏តែក្នុងពេលឥឡូវនេះប៉ុណ្ណោះសូម្បីតែជាតិមុនក៏បានទំលីហើយដូចគ្នាហើយព្រះអង្គទ្រង់នាំរឿងអតីតមកត្រាស់សម្ដែងថាក្នុងអតីតកាលកាលព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិក្នុងក្រុងពារាណសីមានសត្វក្រសាមួយធ្វើសម្បុកនៅលើដើមឈើក្នុងព្រៃហែមពៀនថ្ងៃមួយមានភ្លៀងធ្លាក់មានសត្វស្វាមួយសម្ដែងអាការៈរងាញ័រខ្លួនមកដល់ក្បែរសម្បុកសត្វក្រសានោះសត្វក្រសាបានឃើញហើយក៏សួរថាអេណែពីណូក្បាលដៃជើងរបស់អ្នកក៏ដូចជាមនុស្សតើហេតុអ្វីទើបអ្នកមិនមានផ្ទះនៅពីណូស្ដាប់ពាក្យសួរហើយគិតថាទោះបីយើងមានជើងមានដៃក៏ពិតតែថាបញ្ញាដែលនឹងឲ្យយើងធ្វើផ្ទះនៅមិនមានហើយបំណងនឹងប្រាប់សេចក្តីនេះទើបពោលថាណែសត្វក្រសាក្បាលដៃនឹងជើងរបស់យើងដូចជាមនុស្សក៏ពិតតែដែលគេពោលថាបញ្ញាណាល្អជាទីបំផុតក្នុងមនុស្សបញ្ញានោះយើងមិនមានទេចំណែកឯសត្វប្រសាពោលតែដៀលថាការនៅគ្រប់គ្រងសម្បុកនឹងមានដល់លោកយ៉ាងនោះបានដូចម្ដេចទើបពោលឡើងពីគាថាថាសេចក្តីសុខរមែងមិនមានដល់អ្នកមានចិត្តមិនមមទាំអ្នកមានចិត្តស្រាលត្រឡប់ត្រឡិនជាអ្នកទ្រុះមិត្តអ្នកមានប្រក្រតីមិនយឺនយូរជានិច្ចលោកចូលធ្វើអនុភាពចូលប្រព្រឹត្តឲ្យមានធៀបជាប្រក្រតីនេះណែស្វាលោកចូលធ្វើខ្ទមសម្រាប់ការពាររងានិងខ្យល់ចុះពីណូគិតថាសត្វក្រសាននេះថាឲ្យយើងមានចិត្តមិនមមទាំមានចិត្តត្រឡប់ត្រឡិនទុំលីមិត្តមានប្រក្រតីមិនយឺនយូរយើងនឹងសម្ដែងការទុំលីមិត្តឲ្យគេឃើញក្នុងកាលឥឡូវនេះហើយក៏រើសម្បុករបស់សត្វក្រសាននោះចោលអស់ទៅខណៈដែលស្វាកំពុងចាប់សម្បុកសត្វក្រសាក៏ហើរគេចចេញទៅផ្លូវដទៃគ្រាព្រះបរមសាស្តាទ្រង់នាំព្រះធម្មទេសនានេះមកត្រាស់សម្ដែងហើយទើបទ្រង់ប្រជុំអតីតជាតកថា
ស្វាក្នុងគ្រានោះបានមកជាភិក្ខុអ្នកទំនីកុនចំណែកសត្វក្រសាបានមកជាព្រះមហាកស្សបៈក្នុងពេលឥឡូវនេះគ្រាព្រះបរមសាស្តាទ្រង់ប្រជុំអតីតជាដកហើយទើបត្រាស់ថាមនីលភិក្ខុទាំងឡាយមិនមែនតែឥឡូវនេះប៉ុណ្ណោះទោះបីកាលមុនភិក្ខុនោះក៏ខឹងក្រោធព្រោះអវាទហើយបានទម្លាយកុតកាលនៅតែម្នាក់ឯងរបស់កស្សបៈដែលជាបុត្ររបស់តថាគតប្រសើរជាងការនៅរួមជាមួយមនុស្សពីលដូច្នេះហើយត្រាស់ប្រទានថានិថាបុគ្គលកាលស្វាស្វែងរកកល្យាណមិត្តបើមិនបានមិត្តដ៏ប្រសើរជាងខ្លួនឬមិត្តដែលស្មើនឹងខ្លួនទេគប្បីប្រព្រឹត្តនៅតែម្នាក់ឯងឲ្យខ្ជាប់ខ្ជួនវិញព្រោះថាសហាយតាគុណមិនមានក្នុងបុគ្គលពីឡើយសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា